អឺប្រហែលថ្ងៃមុននឹងប្រហែលថ្ងៃនេះគាត់ខំតម្លើងកូនគាត់ទៅទៅជាមេតបទៅជាមេអីអីពេញណាពេញណីអញ្ចឹងដូច្នេះគាត់ភ័យសឹងអីហ្នឹងហើយការដែលតម្លើងកូនគាត់ទៅទៅជាមេតបអីស្មានតែថាផ្ទៃក្នុងរបស់គាត់ពេញចិត្តណាស់ទៅហ่ะអ្នកដែលគេត្រូវបានធ្វើមេតបដែលត្រូវគេលៀនលែងត្រូវគេអីអញ្ចឹងដូច្នេះអាផ្ទៃក្នុងរបស់គាត់ហ្នឹងក៏មិនល្អមកដែរដូច្នេះយើងមានគ្រប់តាដូច្នេះអាសេចក្តីសង្ឃឹមរបស់យើងហ្នឹងកុំអាលអស់អីខ្ញុំគិតថានៅតែមានសេចក្តីសង្ឃឹមមានទាំងអស់គ្នាយុវជនខ្ញុំដើរទៅស្រុកខ្មែរស្ទុះមកអោបខ្ញុំអូលោកពូនឹងហើយដែលធ្វើឲ្យខ្ញុំចេះស្ដាប់អាស៊ីសេរីធ្វើឲ្យខ្ញុំនឹងយល់ពីកាយការសង្គមក៏ប៉ុន្តែខ្ញុំបានប្រាប់គាត់វិញខ្ញុំថាមកពីក្មួយនឹងទៀតដែលស្ដាប់ខ្ញុំដែលធ្វើឲ្យយើងមានកម្លាំងណាអានេះវាបំពេញទៅបំពេញមកនៅអាស៊ីសេរីយើងផ្សាយជា10ភាសាសំទោសនិយាយមិនចង់និយាយដើមសវិសដតេទេពួកបច្ចេកទេសដែលមកកាន់ show យើងម្ដងម្ដងយើងមានអ្នកបច្ចេកទេសគេមកកាន់ណាគេថាមានតែខ្មែរទេដែលផ្សាយម្ដងម្ដងមានអ្នកស្ដាប់7000អ្នកអី live ណាបាទថាមានតែខ្មែរទេគាត់ថាសវិសភាសាដតេឯងមាន6អ្នកហើយ6អ្នកហ្នឹងមិនបានបុគ្គលិកផងហ្នឹងតែបុគ្គលិកគ្នាឯងមើលហ្នឹងដូច្នេះមានកម្លាំងណាយើងមានកម្លាំងធ្វើពីព្រោះថាពេលដែលធ្វើម្ដងម្ដងអ្នកស្ដាប់នឹងច្រើនណាអាហ្នឹងស្ដាប់ផ្ទាល់ស្ដាប់ live បន្ទាប់ពី live ហើយហ្នឹងគាត់នឹងមនុស្សស្ដាប់តាមក្រោយទៀតគុណនឹង10ឯណោះក្រោយពីយើងផ្សាយហើយដូច្នេះយើងធ្វើរាល់ថ្ងៃហ្នឹងយើងនៅមានកម្លាំងច្រើនណាពួកខ្ញុំនៅអាស៊ីត្រៃហ្នឹងមកថាឲ្យវីរភាពឯណាស់ណាមែនទេមកពីអស់លោកតាអស់លោកគាំទ្រអស់លោកត្រូវការយើងហើយយើងត្រូវតែបំពេញឲ្យទៅវិញមិនជឿអត់គាំទ្រមកពួកយើងចាក់ជំនាញឲ្យថតចោលទៅដល់លីដូច្នេះវាបំពេញគ្នាទៅវិញទៅមកហើយអរគុណណាស់ចំពោះការបំពេញគ្នាទៅវិញទៅមកនេះអរគុណណាស់ចំពោះការគាំទ្រហើយសំខាន់បំផុតចំពោះសុខភាពរបស់ខ្ញុំឯនេះការពិតដូចជួយមែនណាខ្ញុំមិនដែលឆ្លាស់ក្បាលដូចថ្ងៃហ្នឹងទេថ្ងៃនេះឆ្លាស់វាកាត់ហើយហ្នឹងវានៅសល់3ដុំទៀតទៅមិនចង់និយាយពីជីវិតខ្លួនឯងទេប៉ុន្តែហេតុថាអ្នកគ្រប់គ្រងហើយនៅសល់3ដុំទៀតហ្នឹងវាធ្វើឲ្យឈឺក្បាលវាធ្វើឲ្យចុកចាប់ហ្នឹងតែរហូតទៅប៉ុន្តែតែមានដំណឹងល្អមួយសុំគេមកខែហើយសុំកាឆាពីព្រោះអាឆ្នាំបំបត្តិការឈឺចាប់ហ្នឹងវាអត់វាវាបំបត្តិការជឿចាប់មែនប៉ុន្តែវាធ្វើឲ្យធ្វើទុកដតេទៀតដល់ខ្ញុំញ៉ាំមិនសូវបានណាដល់ពេលហើយទៅទឹមបានអ៊ីមែលពីម្សិលមួយថ្ងៃនេះពីថ្ងៃសុក្រហ្នឹងគេព្រមឲ្យកាឆាសង្ឃឹមថាកាឆាដាក់ទៅដល់បើយើងគឹមដាសាអេខ្ញុំដាសាអេប៉ុន្តែអាឆ្នាំកាឆាឥឡូវហ្នឹងគេព្រមឲ្យយើងប្រើប្រាស់ឲ្យសង្ឃឹមថាបាត់ការជឿចាប់ហើយពេលខ្ញុំទៅវះកាត់នឹងសំសំណាងទៀតពេលថ្ងៃទៅខ្ញុំវះកាត់នឹងប៉ះយាយដុកទ័រមួយនឹងគាត់មានគាត់ចិញ្ចឹមកូនខ្មែរម្នាក់ដល់ពេលគាត់ចិញ្ចឹមកូនខ្មែរម្នាក់ទៅឃើញតែខ្ញុំនឹងខ្មែរគាត់យកចិត្តទុកដាក់ជាងដូចប៉ាទីយើងហ្មងវិញដល់ពេលហើយគាត់ចាប់ផ្ដើម Google មើលឈ្មោះខ្ញុំពីព្រោះអ្នកដែលទៅអង្គុយចាំមើលនៅពេទ្យនឹងច្រើនមែនទែនក្រៅតែពីប្រពន្ធកូនខ្ញុំនឹងមានមនុស្សដែលទៅអង្គុយចាំនឹងធ្វើឲ្យយាយដុកទ័រនឹងគាត់ឆ្ងល់គាត់ចាប់ផ្ដើម Google ដល់គាត់ចាប់ផ្ដើម Google អញ្ចឹងទៅគាត់ដឹងទៅមានអ្នកគ្រប់គ្រងច្រើនអញ្ចឹងទៅកណ្ដាលអាធិធគាត់មកសួរសុខទុក្ខខ្ញុំម្ដងទៀតគាត់ថាគាត់គឺអត់លុបអី
គាត់ចង់ដឹងមើលថាតើសំលេងនិយាយបានអត់នៅពេលដែលវាកំពុងកទៅវាប៉ះពាល់អា vocal code ណាអាខ្សែសំលេងនឹងអត់គាត់មកទាំងកដាលទៀតដើម្បីមកមើលយកចិត្តទុកដាក់ហើយគាត់ថាគាត់មានអា positive energy ច្រើនណាស់នៅពេលដែលគាត់វះកាត់ខ្ញុំនឹងអាជំនាញរបស់គាត់នឹងផ្សេងអា positive energy ដែលគាត់ទទួលបាននឹងផ្សេងខ្ញុំក៏ដូចជាខ្លួនឯងក៏ទទួលបានអាធម្មពលវិជ្ជមាននឹងច្រើនដែរពីអ្នកគាំទ្រពីប្រសងតាមពិតនឹងគ្រាន់តែសូត្រមន្តរំដោះគ្រោះ3ដងហើយការពិតអាគុណផ្សំអាយុមែនមានរឿងមួយទៀតដែលខ្ញុំទៅណាក៏ដោយក៏គេតែងតែសួរខ្ញុំដែរហើយតាមពិតរំភើបចិត្តទាំងអស់គ្នាគេតែងតែប្រាប់ខ្ញុំថាសូមមេត្តាសំនួរនឹងមកបានហើយលោកអើយលោកកុំសួរឲ្យគេបាញ់ចោលកុំសួរឲ្យគេចាប់ដាក់គុកខ្ញុំលឺពាក្យនឹងច្រើនណាស់មិនមែនទៅលឺនៅលីយ៉ុងនេះទេទៅតាណាក៏គេសំណូមពរនឹងដែរសំណូមពរនេះសំរុំណាស់ត្រឹមត្រូវណាស់ជាសំណូមពរដែលចេញពីបេះដូងមកមិនចង់ឃើញខ្មែរយើងគេចាប់ដាក់គុកមិនចង់ឃើញខ្មែរយើងគេសម្លាប់ចោលទៀតទេក៏ប៉ុន្តែខ្ញុំសូមជម្រាបតាមត្រង់យើងអ្នកកសែតមែនយើងមានបេះដូងដូចគ្នាមានការគិតយល់ដូចគ្នាទាំងអស់ក៏ប៉ុន្តែយើងខ្វាត់អត់បានទេបើគេចង់និយាយលោកបណ្ឌិតកែមលីឧទាហរណ៍លោកបណ្ឌិតកែមលីខ្ញុំហាមបុគ្គលិកទាំងអស់នៅពេលដែលដំណាក់កាលចុងក្រោយខ្លាំងមែនទែនខ្ញុំហាមបុគ្គលិកទាំងអស់មេត្តាគុំសួរគាត់ច្រើនពេកមេត្តាគុំអញ្ជើញគាត់មកពេកអីប៉ុន្តែគាត់ក៏អត់ព្រមទេជំរាបតាមត្រង់គាត់អត់ព្រមទេអញ្ចឹងហើយបានជាដែលលឺខ្ញុំសួរគាត់ខ្ញុំខ្លួនឯងសួរលោកបណ្ឌិតផ្ទាល់នៅក្នុងវេទិកាអាស៊ីស្រីមួយគួរចូលមកនិយាយខ្លាំងចេញទៅវិញអត់ខ្លាចទេអីគ្រូដល់ខ្ញុំសួរអញ្ចឹងនៅក្នុង show ខ្ញុំសួរគាត់អញ្ចឹងហ្មងហើយគាត់ឆ្លើយថារាល់ក្រោយវិភាគម្ដងខ្ញុំមិនដែលគិតថាខ្ញុំអាចមានជីវិតបាននេះក៏ប៉ុន្តែបើយើងអត់ធ្វើតើមានអ្នកណាធ្វើបើយើងអត់ហ៊ាននិយាយតើមានអ្នកណាជាគំរូដល់យុវជននៅពេលស្ដាប់បានប៉ុណ្ណឹងតើដាក់កំហុសដល់ខ្ញុំទៀតអត់ទេគាត់ខ្លួនគាត់មិនមែនជាមនុស្សធម្មតាដូចយើងទេជាពលរដ្ឋសកម្មជា active citizen គាត់ស្វែងយល់គាត់ដឹងគាត់ទៅស្រាវជ្រាវគាត់អត់ចង់ទុកខ្លួនគាត់ទេគាត់ចង់បញ្ចេញយើងហាមគាត់យ៉ាងណាក៏ដោយគាត់ចង់បញ្ចេញអញ្ចឹងមកថាជាភ័ស្តុតាងមួយបើសិនជាបន្ទោសខ្ញុំថាខ្ញុំសួរខ្លាំងដែលធ្វើឲ្យគេសម្លាប់លោកបណ្ឌិតកែមលេងចាំឃ្លានឹងទេដែលខ្ញុំសួរគាត់ព្រោះជុំនិយាយខ្លាំងប៉ុណ្ណឹងអត់ខ្លាចទេអីអត់ខ្លាចគេធ្វើបាបទេអីហើយចម្លើយរបស់គាត់មកគឺអញ្ចឹងដូច្នេះយើងបារម្ភថាក៏ប៉ុន្តែយើងត្រូវយល់ដឹងថានៅក្នុងសង្គមណាក៏មានអ្នកហ៊ានលះបង់ជីវិតដែរគាត់ហ៊ានលះបង់ជីវិតដូច្នេះបើសិនជាថាអូគាត់ស្លាប់នេះដោយសារថាមកពីអាស៊ីសេរីសួរមកពីជនចន្ទបុត្រនឹងសួរហាក់ដូចជាមើលងាយព្រលឹងរបស់គាត់ពេកពីព្រោះគាត់មានឆន្ទៈខ្លួនគាត់គាត់ចង់បញ្ចេញមកខ្លួនគាត់យើងគាត់យ៉ាងណាក៏ដោយគំសុកជាឧទាហរណ៍ខ្ញុំញ័រខ្លួនរាល់ដងនៅពេលដែលគំសុកឆ្លើយមកថ្ងៃខ្លះខ្ញុំអង្គុយនឹងចង់ធ្លាក់ពីលើកៅអីថ្ងៃមួយនោះខ្ញុំចង់ធ្លាក់ពីលើកៅអីទៅគឺរឿងនេះខ្ញុំអញ្ជើញវាគ្មិនមកពីអ្នកហើយស្រាប់តែចាប់ដើមបដូចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាឆ្កែខ្ញុំចាប់ផ្ដើមភ្ញាក់ព្រឹកវាគ្មិនទេអានឹងមិនមែនខ្ញុំទេស្រាប់តែចាប់ផ្ដើមបដូចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាឆ្កែហើយមិនឆ្កែធម្មតាឆ្កែឈ្មោះទៀតខ្ញុំចាប់ផ្ដើមភ្ញាក់ចាប់ផ្ដើមភ្ញាក់ស្រាប់តែលោកវាគ្មិនមួយទៀតនោះខ្ញុំមិនចេញឈ្មោះគាត់ទេគាត់ថា
ឆ្កែណាបើយើងរុញវាឲ្យដល់ជាងហើយវាបោកមកខាំហើយដូច្នេះសុមេតាឈប់រុញគាត់ឲ្យដល់ជាងទៀតហើយខ្ញុំនឹកឃើញថាអូខេវិធីនឹងល្អដែរតាក៏ងាកមកលោកកឹមសុខចុះលោកកឹមសុខតើគួរតែរុញឲ្យដល់ជាងទៀតទេថាកឹមសុខឆ្លើយថាឆ្កែនឹងវាឈួតដែរបើទុកតែរុញឲ្យដល់ជាងវាខាំគេតែជាងហ្នឹងដូច្នេះការសម្របសម្រួលការធ្វើអីម្ដងបារម្ភដែរភ័យដែរមិនដែលចង់ឲ្យមានចូលទិសដៅណាមួយឲ្យវាដល់នឹងទេហើយរឿងមួយទៀតដែលខ្ញុំប្រើពាក្យសម្ដែងនេះអ្វីក៏ដោយភាកច្រើនសម្ដែងទេណាបើសិនជាយើងអាចទៅជែកជាមួយភ្ញៀវបានមុនជាងពាក្យកដាសិតទៅយើងសម្ដែងមានន័យថាខ្ញុំចាប់ផ្ដើមបើកយ៉ាងនេះណាបន្ទាប់មកទៀតខ្ញុំនឹងសួរសំណួរនេះណាតើរៀបចំខ្លួនហើយឬនៅដែលមានសំណួរដែលមានចម្លើយតើមានស្ថិតិស្ទីកត្រឹមត្រូវទេបើសិនជាខ្ញុំចង់សួររឿងនេះតើ comfortable ទេតើអាចឆ្លើយបានទេបើសិនជាខ្ញុំសួរសំណួរនេះអ្នកខ្លះទៀតគឺប្រាប់យើងមកអត់ទេខ្ញុំអត់ comfortable ទេក្នុងសំណួរនេះប៉ុន្តែខ្ញុំចង់ឆ្លើយសំណួរនេះជួយសួរសំណួរនេះផងឯងសំណួរនេះផងដូច្នេះ show ភាកច្រើនភាកច្រើនសុទ្ធតែជាសម្ដែងឯងនឹងជម្រាបការពិតទាំងភៀវទាំងអ្នកសួរនឹងភាកច្រើនដឹងគ្នារួចអស់ហើយបើសិនជាយើងធ្វើទៅកើតយើងអត់ឡើងទៅឆៅទេមិនដែលថាឡើងទៅភៀវឆៅថ្ងៃហ្នឹងអត់ដឹងទៅជែករឿងអីទៅចាស់អត់ទេទិសដៅយើងដើរទៅណាមកណាហ្នឹងយើងហើយបាត់ហើយយើងរៀបចំហើយបាត់ហើយដូច្នេះគាត់ចង់ជម្រាបឡើងវិញចឹងអ្នកដែលបន្ទោសអ្នកនាំសារទៅហួយកុំសួរខ្លាំងខ្លាំងពេកឯហ្នឹងមិនសូវជាត្រូវប្រមាណទេហើយហាក់ដូចជាដូចលឹងកុំគឹមសុខអីក៏ដោយចុះចង់ឆ្លើយណាស់មកដល់ពេលនេះខ្ញុំຫາបុគ្គលិកទាំងអស់ទុកឲ្យគាត់នៅសួរទីទៅប្រយ័ត្នតឡើងមកគាត់ឆ្លើយអីផ្ដេសផ្ដាស់អីអីអីចឹងទៅគាត់ជាចង់អីចឹងទៅគេធ្វើបាបគាត់ម្ដងទៀតឲ្យរត់យូរគេណាបានមុនបានមុនចុះយើងអត់អត់ចុះយើងមានបេះដូងដែរនឹងយើងធ្វើការរាល់ថ្ងៃនឹងមានបេះដូងដែរនឹងមនុស្សដូចតែគ្នានឹងមិនចង់ឲ្យតែបានព័ត៌មានមកណាស្លាប់អីទៅស្លាប់ទៅមិនជាចឹងទេយើងធ្វើការដោយមានបេះដូងដែរបាទអរគុណធ្វើនឹងត្រូវច្រើនណាស់ហើយគេទេធ្វើខុសមកខាងទៀតទេធ្វើខុសបើអ្វីដែលជាពិសេសអ្នកដែលប្រជាធិបតេយ្យនឹងធ្វើត្រូវច្រើនតាធ្វើត្រូវរហូតដល់តែគេចាប់ដើមភ័យតាបោះឆ្នោតឃុំសង្កាត់ធ្វើត្រូវនឹងហើយបានមនុស្សមកគាំទ្រច្រើនធ្វើត្រូវនឹងហើយបានជាគេភ័យគេម្លីចោលមិនមែនធ្វើខុសគេម្លីចោលណាតែពិតធ្វើត្រូវតាអត់មានធ្វើអីខុសទេការដែលដើរគៀកងអន្តរជាតិពេលនេះសហគមន៍អន្តរជាតិពេលនេះក៏ត្រូវសឹងអីតើធ្វើសិតតែត្រូវតែ្វ្វីត្បិតតែមើលពីក្រៅទៅហាក់ដូចជាក្រមមួយក្រមទៅផ្សេងទៅមួយក្រមទៅផ្សេងក៏ប៉ុន្តែអត់មានក្រមណាមួយឈប់ធ្វើការទេក្រមទាំងពីរហ្នឹងដើរគៀកងអន្តរជាតិដូចគ្នាហើយអន្តរជាតិហ្នឹងខ្ញុំតាមពិតទៅជែកជាមួយលោកសួនតារាឯងមុននៅលើវិទ្យុអីហ្នឹងការគៀបសង្កត់ពីអន្តរជាតិអ្វីត្បិតតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាអត់មានប្រសិទ្ធភាពយ៉ាងណាក៏ដោយចុះយើងដឹងទាំងអស់គ្នាហើយមានប្រសិទ្ធភាពនឹងខ្លាំងមែនតើមានខ្លាំងមែនតើហើយមិនមែនតែពីប្រទេសលោកខាងលិចទេមានការគៀបសង្កត់ពីប្រទេសចិនទៀតគាត់ថាយើងអត់ដឹងទេការពិតនឹងមានការគៀបសង្កត់ពីប្រទេសចិនពីព្រោះអីពីព្រោះបើសិនជាមានការបិទមិនឲ្យនាំអីវ៉ាន់ចូលមក EU ចិននឹងប៉ះពាល់ខ្លាំងជាងគេខ្ញុំជាអ្នកកសែត
តាមពិតអ្នកទាំងអស់គ្នាស្គាល់ខ្ញុំថារឿងប្រកែប្រឡំខ្លួនហ្នឹងណាប្រកែមែនណាខ្ញុំប្រឡំខ្លួនចូលរោងចក្រមិនតិចដងទេប្រឡំខ្លួនចូលរោងចក្រមិនតិចដងទេនិយាយនេះមិនចង់បំភ័យថាខ្ញុំមានស្អីណាខ្ញុំមកនេះមកធម្មតាបើសិនជាខ្ញុំទៅក្នុងការងារជាសម្ងាត់វិញមួកខ្ញុំក៏មានកាមេរ៉ាបិចខ្ញុំក៏មានកាមេរ៉ាដែរសម័យនេះមិនខ្វះទេកាមេរ៉ាវីដេអូ HD ទៀតហើយមិនមែនថតទុកលោកកាលទៀតនៅពេលដែលខ្ញុំជួបហ៊ុនម៉ាណែតនៅពេលដែលខ្ញុំជួបម៉ៅសុផាន់ឯដែលគាត់ចាក់សម្លេងខ្ញុំទិញគួយក្រឹកក្រឹកហ្នឹងសម្លេងច្បាស់ដូចរបស់ខ្ញុំទេរបស់ខ្ញុំច្បាស់ជាងហើយច្បាស់ជាងមិនមែនថតនឹងខ្ញុំទេបើសិនជាចាប់ខ្ញុំក៏អត់យកសម្លេងនឹងបានដែរសម័យនេះគេមានស៊ីមដោតណាអាស៊ីមកាហ្នឹងដោតចូលទៅក្នុងបិចទៅគ្រាន់តែៀបចូលជួគ្នាចុចទៅអាស៊ីមហ្នឹងវាដំណើរការដោយទូរស័ព្ទចឹងហើយវាបញ្ជូនសម្លេងទៅ Washington បាត់ហើយ Washington ថតទុកបាត់អស់ហើយអ្វីដែលខ្ញុំនិយាយច្បាស់កន្លែងទៅបាទពេលដែលខ្ញុំចូលទៅរោងចក្រកាត់ដេរអីប្រឡំចូលទៅហ្នឹងថតបានទាំងអស់ការពិតណាអាផ្លាកម៉ាក់តិចតួចទេខ្ញុំមិនដឹងថានៅស្រុកនេះអីយ៉ាងម៉េចបើនៅស្រុកអាមេរិកកាំងវិញអាសេរីខោអាវ Walmart អីទេបានធ្វើសឹងតែទាំងអស់នៅស្រុកខ្មែរតែសេរីចាប់ពី Tommy ឡើងទៅ Kevin Klein អីឡើងទៅសោះសេះទុនលេវេដេទីចិនមកឲ្យអស់ហើយហ្នឹងជួនកាលមិនមែនត្រឹមសេះហ៊ុនលេវេដាក់តែផ្លាក Made in Cambodia ឯងដកចេញពីស្បោងអាបាវគេមកហើយអស់ដេហើយអស់ហើយហ្នឹងដូច្នេះគ្រាន់តែយកទឹកដីខ្មែរយើងហ្នឹងដើម្បីយកឲ្យអនុគ្រោះពុនទេបើសិនជាមានការអត់អនុគ្រោះពុនវិញចឹងខូចប្រយោជន៍ច្រើនជាងយើងយើងកម្មករបានប្រាក់ខែ100ជាងហ្នឹងបាទអាសម្ភារៈដើមអាធនធានអាស្អីគេមកជាព្រមញ្ញាណាកណាត់ស្អុយស្អីក៏ដោយនឹងយកមកពីចិនទាំងអស់ហ្នឹងដូច្នេះវាប៉ះពាល់ដល់ចិនច្រើនណាស់ដូច្នេះអាគណនីសេដ្ឋកិច្ចហ្នឹងបើសិនជាយើងអាចចាំបាច់ធ្វើអីទេឲ្យតែ EU ប្រកាសជំហរហ្នឹងទៅចិនភាពសង្កត់លោកហ៊ុនសែនឲ្យដល់ហេតុថាយើងឃើញគាត់ទៅជួបកម្មករថ្ងៃហ្នឹងមកពីគណនីហ្នឹងតាស្មើលោកហ៊ុនសែនហ្នឹងស្រឡាញ់កម្មករហ្នឹងមែនតើទៀលុយមកមកបាញ់ចោលហ្នឹងខ្ញុំនិយាយការពិតទេណាខ្ញុំមិនមែនអ្នកកសែទេចេះនិយាយទេយើងឃើញចឹងតើបាញ់ចោលចឹងមែនតើគាត់ទៅជួបកម្មករហ្នឹងក៏ដោយសារគាត់ភ័យរឿងហ្នឹងចឹងដែរពីព្រោះគាត់ទៅសន្យាជាមួយចិនតើប្រហែលជាបានលឺទេអាខ្សែអាត់បាយធ្លាយមកគាត់សន្យាជាមួយចិនថាគាត់នឹងខំយកចិត្តកម្មករគាត់នឹងខំទៅជួបកម្មករហ្នឹងដូច្នេះអស់ហ្នឹងឯងសិតជាគំនាបសេដ្ឋកិច្ចយកមកខ្ញុំថាអ្វីដែលយើងធ្វើហ្នឹងត្រូវទេឲ្យតែសាសមគ្គីភាពតទៅទៀតទៅឲ្យតែកុំអាលបោះបង់គ្នាចោលនិយាយពីប្រជាធិបតេយ្យវិញការយល់ដឹងការពិតប្រជាធិបតេយ្យហ្នឹងបើសិនជាយើងស្ដាប់ភាសាខ្មែរហ្នឹងទៅងាយយល់មែនទែនមិនចឹងទេធិបតេយ្យហ្នឹងមានន័យថាអធិបតេយ្យយកអ្វីដែលជាធំហើយប្រជាហ្នឹងមកពីពាក្យថាប្រជាជនការដែលយកប្រជាជនជាធំហើយចំពោះការយល់ដឹងរបស់យើងនៅស្រុកនេះមិនមែនគ្រាន់តែបោះឆ្នោតហើយ4ឆ្នាំម្ដងហើយបោះឆ្នោតទៅជ្រើសរើសដោយសេរីទៅហើយរាប់ទៅប្រជាធិបតេយ្យបានទេអ្នកដែលឡើងកាន់អំណាចហ្នឹងឯងគេបោះឆ្នោតដល់ហើយធ្វើអីសាញ់ចិត្តទៅអានឹងរាប់អត់ប្រជាធិបតេយ្យទេមិនអញ្ចឹងប្រជាធិបតេយ្យមានន័យថាយកប្រជាជនជាធំហ្នឹងមកអាណត្តិហ្នឹងយកប្រជាជនជាធំរហូតមិនបោះឆ្នោតបានហើយចង់លក់សួនកាណាឌីយ៉ាហើយលក់សួនកាណាឌីយ៉ាទៅអត់សួនអ្នកណាម្នាក់សូម្បីតែតំណាងរាស្ត្រពីខាងគណៈបកប្រឆាំងនៅហ្នឹងក៏អត់ដឹងដែរ
អត់ដែលបានចូលរួមអីជាមួយអត់ដឹងទេខ្ញុំសួរលោកសុនឆៃតាញឹកលោកសុនឆៃគាត់ថាបងខ្ញុំដឹងហើយសរសេរសម្បត្តិសួរគេទៀតតើចុះកុងត្រាជាមួយអ្នកណាអីអ្នកណាគឺថាគេលាក់ចិត្តហ្មងសូម្បីតែតំណាងរាស្ត្រហ្នឹងក៏គេអត់ឲ្យដឹងដែរដូច្នេះអានឹងការយល់ដឹងរបស់គាត់នឹងផ្សេងហើយដូចខ្ញុំនិយាយអញ្ចឹងវាជាទួលនីតិរបស់យើងទាំងអស់គ្នាទួលនីតិរបស់ប្រជាពលរដ្ឋទាំងអស់គ្នាយើងឌីម៉ែនយើងទៀមទាទៅនៅពេលដែលទៀមទាហើយទៀមទាទៀតទៀមទាហើយទៀមទាទៀតត្រូវការចង់ដឹងតែម្ដងអញ្ចឹងហើយបានងាកមកលោកបណ្ឌិតកែមលីទៀតគាត់ពន្យល់ច្រើនណាស់អំពីប្រជាធិបតេយ្យពិសិដ្ឋរបស់យើងហើយក៏ទួលនីតិរបស់អាស៊ីសេរីដែរដែលពន្យល់អំពីសិទ្ធិរបស់ប្រជាពលរដ្ឋអញ្ចឹងហើយបានគេចេះចោទយើងថានៅខាងគណៈបកប្រឆាំងការពុតគ្មានទេខ្ញុំមិនណាតដែលស្គាល់គណៈបកប្រឆាំងអីបានផលបានប្រយោជន៍អីពីគណៈបកប្រឆាំងអាដាមនៅខាងនេះជាតំណាងរាស្ត្រនឹងដែលតាក់ទងខ្ញុំគ្នាតាក់ទងខ្ញុំពីអង្ការធ្វើអីពីអង្ការមិនដែលតាក់ទងគ្នាគ្រាន់តែថាយើងមានទួលនីតិមួយបដោះបដាលឲ្យមនុស្សយល់ដឹងពីសិទ្ធិរបស់ខ្លួនយល់ដឹងពីប្រជាធិបតេយ្យពីព្រោះចំពោះអ្នកដឹកនាំបើតាមខ្ញុំគិតទៅអ្វីដែលគាត់គិតនឹងរាល់ថ្ងៃនឹងឃើញប្រជាធិបតេយ្យមានន័យថា5ឆ្នាំម្ដងរៀបចំការបោះឆ្នោតទៅបោះឆ្នោតទៅហើយរឺខ្ញុំមកហើយខ្ញុំធ្វើអីបានស្រេចចិត្តវាមិនអញ្ចឹងយើងរស់នៅស្រុកបរទេសយើងនោះត្រូវស្រុកប្រជាធិបតេយ្យមែនតើវាអត់អញ្ចឹងសូមបែរទៅធ្វើអីមួយក៏ត្រូវសួរប្រជាពលរដ្ឋម្ដងទៀតដែលចង់លក់សួននេះចង់ក្រុងដែលខ្ញុំនៅគ្រាន់តែក្រុមហ៊ុនមួយឈ្មោះ Costco ខ្ញុំមិនដឹងថាតើនៅស្រុកបារាំងមានអត់ទេ Costco ហ្នឹងជាកន្លែង wholesale មួយលក់ដុំអីវ៉ាន់វាលក់តើទិញដុំដុំអីយ៉ាងណាសូមបែរតែចង់ទៅសង់នៅក្រុងខ្ញុំហ្នឹងស៊ីពេល5ឆ្នាំប្រជាពលរដ្ឋអត់ប្រមកពីពលរដ្ឋអប្រមថាការដែលកូស្កូសង់មកនឹងធ្វើឲ្យអាត្រាហ្វិកនឹងវាឡើងកាន់តែច្រើនវាស្អីគ្រប់សពអីចឹងណាហើយខ្ញុំគិតថានឹងឯងជាប្រជាធិបតេយ្យអ្វីក៏ដោយត្រូវសួរអ្នកស្រុកអ្នកភូមិនឹងជានិច្ចឲ្យអ្នកស្រុកភូមិនឹងផ្ដល់យោបល់ជានិច្ចនៅស្រុកយើងអត់តាន់ចឹងបាននេះខុសគ្នានឹងត្រង់នឹងហើយវាជាទួលនីតិរបស់យើងទួលនីតិរបស់អាស៊ីសេរីដែលព្យាយាមបដិបដាលម្ដងហើយម្ដងទៀតថាស្អីទៅប្រជាធិបតេយ្យ